was at this moment he knew. តែបងប្អូនអរគុណអញ្ចឹងថ្ងៃនេះគឺខ្ញុំបានមកកម្មវិធីនៅក្នុងការសមកន្លែងនៅក្នុងកម្មវិធីរបស់ Next Stage គាត់នឹងធ្វើឡើងនៅថ្ងៃទី4ខែក្រោយខែ5ដែលមានកម្មវិធីទៅក៏ដូចជាកម្មវិធី activity សប្បាយៗច្រើនទៀតការតាំងឡាន modify ហើយនឹង hamid មកជួបជុំគ្នាច្រើនជាពិសេសគឺមានឡាន drift ទាំងតែម្ដងដែលថ្ងៃហ្នឹងគឺយើងមានឡានដែលមកសម drift ដូចជា3អាហាររបស់បងស្មីហើយយើងក៏ឃើញ M3 របស់ Pro យុទ្ធដែរក៏ដូចជាមាន slingshot របស់បង D Block Body Shop ក៏ដូចជា3អាហារពណ៌ខៀវហើយនេះ3អាហារสีពណ៌ខៀវគឺគាត់បានស្វាម៉ាស៊ីន 2JC ក៏ប៉ុន្តែ set up របស់គាត់ clean ខ្លាំងមែនតើបងប្អូនទាំងគ្នាលឹកបានមាន strut bar មានអីកន្លែងនេះគាត់ចោះចំោះកបោនដល់ផ្លូវដង្ហើមម៉ាស៊ីនហើយយ៉ានគាត់ធ្វើជាមួយនឹង work wheel ខាងក្នុងមើលទូដូចជាមាន roll cage ហើយកន្លែង Sparko ចង្កូត Sparko e brake អីចឹងទៅស្អាតមែនតើ set up របស់គាត់គឺ clean ហ្មងអូកុំរីយូឡានសុកឥឡូវគាត់ឡើងទៅនេះចង់បានអាម៉ូតមិនអាកង់ក្រោយផ្ទះអានេះហ្នឹងមែនដល់ពេលម្ដងហើយវ៉ែបនៅកន្លែងនេះលយហ្មងបងប្អូនទាំងនេះយើងទទួលអារម្មណ៍ដូចជាខាងមីតនៅស្រុកគេអញ្ចឹងមានឃ្លាំងមានដបូមានអីហើយមើលទៅរឿង Messi តិចក៏ប៉ុន្តែតិចទៀតគាត់នឹង clean up ស្បកកង់អីហ្នឹងរៀបចំកន្លែងហ្នឹងគឺយើងទុកដាក់ឡានតម្រៀបជាខាងមីតតែម្ដងហើយ space កន្លែងដែលបងប្អូនឃើញគាត់ drift ហ្នឹងគឺយើងទុកកន្លែងលេងតែម្ដងមុខហ្នឹងហើយខាងក្នុងនេះក៏មានកន្លែងសម្រាប់ដាក់របស់ផ្សេងទៀតដែរក៏ដូចជាដាក់តាំងឡានផ្សេងទៀតហើយខាងក្នុងនេះផ្ទាល់ក៏គាត់នឹងរៀបចំទុកស្បកកង់និយាយទៅ clear ស្អាតបន្ទាប់មកខាងក្នុងនឹងដាក់ឡាន modify ដាក់ឡានអីណានិយាយទៅគឺលយខ្លាំងមែនទែនហើយសូម្បីតែកន្លែងនេះ space ក៏យើងមានរៀបជាកន្លែងអាចនឹង catering ក៏ដូចជា booth របស់ sponsor ផ្សេងៗអញ្ចឹងណាជីវិតអ្នក drift មុននឹង drift ត្រូវរុញឡាន Round 2. One more.
up មែនបងមកមែន ចង់វិលមក ចង់វិលមុខអ្នកត្រេះទេហើយចំណុចមួយទៀតកម្មវិធីគឺនឹងធ្វើនៅ Master Tire ដូចអ្នកនរគ្នាឃើញ logo អញ្ចឹងអាចដាក់ក្នុង Google អីបានហើយនេះគឺជាកន្លែងដែលយើងលេងឬក៏ playground សម្រាប់មិនយើងទេសម្រាប់បងគាត់ drift ហើយខាងមេដូចខ្ញុំបញ្ជាក់អញ្ចឹងនៅខាងនោះហើយនឹងមានការតាំងឡាននៅកន្លែងនេះទៀតសំខាន់នៅពេលដែលគាត់លេងអញ្ចឹងគឺយើងបិទលបងហើយអញ្ចឹង close សុវត្ថិភាពអញ្ចឹងណាហើយក៏អត់មានប៉ះពាល់ទៅដល់អ្នកខាងក្រៅដែរគឺយើងធ្វើជា private event នៅតែខាងក្នុងទេលយខ្លាំងមែនតើអូខេអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចង់មកមើល car meet បែប private ជាមួយនឹង drift show បែបនេះថ្ងៃ4ខែ5ខែក្រោយហើយខ្ញុំនឹងព្យាយាមអាប់ដេតបងប្អូនទាំងគ្នាបើសិនជាមានការអាប់ដេតក៏ដូចជាបើសិនជាគាត់មក test ម្ដងទៀតខ្ញុំនឹងមកថតម្ដងឲ្យបងប្អូនទាំងគ្នាមើលម្ដងទៀតដែរអូខេ see you bye bye